ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាល្ងាចនេះពុកម៉ែបងប្អូនបានអីញ៉ាំបាយចំណែកខ្ញុំវិញគឺនឹងខ្ញុំបានបុកត្រីឆ្អើរហើយនឹងអន្លក់សពមុខណាពុកម៉ែបងប្អូននិយាយរួមទៅមួយមុខនេះញ៉ាំទៅអស់បាយមិនដឹងខ្លួនណាពុកម៉ែបងប្អូនតែបើថាអ្នកចង់សម្រក់គីឡូអីគឺថាអូសរំលងចោលទៅកុំអោយប៉ះពាល់ដល់អារម្មណ៍ណាពុកម៉ែបងប្អូនហើយនេះគឺជាគ្រឿងផ្សំរបស់យើងណាគ្រឿងផ្សំគោលរបស់យើងគឺត្រីឆ្អើរនឹងឯងណាពុកម៉ែបងប្អូននិយាយរួមទៅលក់នេះយើងបេះជុំពេញផ្ទះផងទិញផ្សារផងអញ្ចឹងណាពុកម៉ែបងប្អូនលីឡំគ្នាមកគឺយើងបានតែប៉ុណ្្នឹងឯងជំហានដំបូងនោះគឺយើងមកចិញ្ច្រាំប្រហុកណាពុកម៉ែបងប្អូនយើងចិញ្ច្រាំប្រហុកឲ្យម៉ត់ហើយគឺយើងមកខ្ចប់ជាមួយនឹងលឹកចេកអាំងណាពុកម៉ែបងប្អូនប្រហុកអស់ខ្ចប់ជាមួយនឹងលឹកចេកអាំងគឺឈ្ងុយខ្លាំងមែនតើណាពុកម៉ែបងប្អូនហើយឥឡូវយើងយកត្រីឆ្អើរយកមកកម្ដៅណាពុកម៉ែបងប្អូនចង់កម្ដៅនឹងភ្លើងខ្យូងក៏បានដែរប៉ុន្តែខ្ញុំចង់ខ្ញុំយកមកកម្ដៅនឹងផ្ទះចក្រានហ្គាសអញ្ចឹងហ្មងហើយឥឡូវយើងកម្ដៅឆ្អិនហើយគឺយើងយកវាមកបុកមកណាបងប្អូនបន្ទាប់ពីបុកមកហើយគឺយើងទុកវាចោលទៅយើងមកលាងជាមួយនឹងបន្លែរបស់យើងចិត្តស្វាយចិត្តរនងចិត្តអីចឹងណាបងប្អូននិយាយរួមទៅលក់ណាបងប្អូនមិនថាបុកត្រីឆ្អើរទឹកគ្រឿងឬក៏អីផ្សេងទេណាបងប្អូនគឺលក់ទាំងអស់នេះគឺត្រូវខ្លាំងមែនទែននិយាយរួមទៅគឺខែនេះគឺអ្នកភូមិខ្ញុំគាត់ប្រមូលផលណាអញ្ចឹងគាត់យកមកលក់តាមទីផ្សារអញ្ចឹងគឺថាសិតតែរបស់ធម្មជាតិទេណាពុកម៉ែបងប្អូនគឺអត់មានគីមីទេគឺអ្នកស្រុកអ្នកភូមិគាត់យកទៅលក់នឹងឯងបន្លែស្រស់ធម្មជាតិអញ្ចឹងយើងបានបុកត្រីឆ្អើរផ្ទាប់អូយឆ្ងាញ់ខ្លាំងមែនទែនហើយឥឡូវយើងដាក់ដាំទឹកពុះហើយក៏ខ្ញុំដាក់ស្រុះផ្ទីណាពុកម៉ែបងប្អូនផ្ទីហ្នឹងយើងស្រុះត្រឡប់ទៅត្រឡប់មកអញ្ចឹងមកបន្ទាប់ពីស្រុះផ្ទីហើយខ្ញុំដាក់ស្រុះស្ដៅទុករយៈពេលតែ3នាទីទៅ4នាទីបានហើយណាពុកម៉ែបងប្អូនយើងស្រង់វាឲ្យស្រស់ទឹកអញ្ចឹងមកបន្ទាប់មកក៏ខ្ញុំមកឈូសជាមួយនឹងស្វាយខ្ចីដើម្បីបុកត្រីឆ្អើរណាពុកម៉ែបងប្អូនហើយឥឡូវយើងឈូសរួចអស់ហើយគឺយើងមកចិត្តជាមួយនឹងរនងរបស់យើងកង់អញ្ចឹងមកយើងយកទៅស្ងោរណាបងប្អូនយើងថែមជាមួយអំបិលបន្តិចហើយពុកម៉ែបងប្អូនអាចថែមទឹកបន្តិចក៏បានដែរណាបងប្អូនហើយឥឡូវគ្រឿងផ្សំរបស់យើងគឺបានចិត្តរួចរាល់អស់ហើយគឺយើងចាប់ផ្ដើមមកបុកត្រីឆ្អើរទាំងអស់គ្នាខ្ញុំដាក់ជាមួយនឹងខ្ទឹមម្ទេសប៊ីចេងស្ករអំបិលបន្តិចណាពុកម៉ែបងប្អូនយើងបុកវាអញ្ចឹងមកណាបងប្អូនបុកវាម៉ត់ហើយគឺយើងដាក់ជាមួយនឹងប្រហុកដែលយើងអាំងហ្នឹងណាអំឡុងពេលដែលខ្ញុំដាក់ប្រហុកចូលណាពុកម៉ែបងប្អូននិយាយថាអូយក្លិនឈ្ងុយខ្លាំងមែនទែនហើយឥឡូវយើងមកដាក់ត្រីឆ្អើរចូលយើងញុំវាអញ្ចឹងមកគឺយើងដាក់ជាមួយនឹងម្ជូរស្វាយមកណាពុកម៉ែបងប្អូនយើងញុំវាអញ្ចឹងមកណាពុកម៉ែបងប្អូននិយាយរួមទៅមួយមុខនេះយើងទៅស្រែទៅចំការអញ្ចឹងយើងខ្ចប់បាយជាមួយនឹងលឹកចេកណាពុកម៉ែបងប្អូនអូពុកម៉ែបងប្អូនអើយនិយាយថាឆ្ងាញ់ណាពុកម៉ែបងប្អូនជាមួយនឹងទេសភាពបែបស្រុកស្រែខ្យល់បរិសុទ្ធអញ្ចឹងអូយអែមខ្លាំងមែនទែនណាពុកម៉ែបងប្អូនហើយឥឡូវបុកត្រីឆ្អើររបស់យើងក៏បានរួចរាល់ហើយយើងចាប់ផ្ដើមមករៀបចំបន្លែសពមុខរបស់យើងណាពុកម៉ែបងប្អូននិយាយរួមទៅមួយមុខនេះណាពុកម៉ែបងប្អូនអ្នកផ្ទះខ្ញុំគឺចូលចិត្តខ្លាំងមែនទែនតែម្ដងណាពុកម៉ែបងប្អូនហើយយើងមកជ្រលក់ជាមួយនឹងទឹកសក់ស្រូវអាសក់ស្រូវក្តាប់ងូខាំទៅគ្រប់និយាយពីថាឆ្ងាញ់អូឆ្ងាញ់មែនទែនហើយឥឡូវយើងមកផ្ទាប់ជាមួយនឹងស្ដៅណាពុកម៉ែវិញមែនប៉ុន្តែឆ្ងាញ់ខ្លាំងមែនទែនណាពុកម៉ែបងប្អូនហើយឥឡូវវីដេអូនាងខ្ញុំសូមចាប់តែប៉ុណ្ណេះចាំជួបគ្នានៅវីដេអូក្រោយណាសូម